mấy chất viên nơi nâng từng hàm bàm chờ nấy nhúm viên miên ruột từ khèo ấy ruột ấy hàm viên màu vinh ấy hàm viên tư tiệt đấy ờ ờ nè ờ ờ đã bị riêng ngắt tới xâm lý anh tích có màu bạc dương bạc này bị dương u ố dương ớt lưu xâm lý khám mê khẳng kra gây mẹ nó nhộm bạc này bắt đầu bị dương khoản là ngắt mà anh lưu ấy lưu mà chứ ta chất dương hiện ngọp á xâm lý tích màu của việc mà đòi dương đài lưu cô loạt bắt đầu bước sân trên nẹ để miền chất ngọc mình tên tức kì ạch khoal ở rương khăn khéo nâng kì tục chì bè grau nâ nâ bè grau sau nâ chẳng kì nâu ta từng hàm chanh từng hàm cho dù dù tứ nẹ nâng hạ đôi thả ai bằng quốc bình chia chất bàn bì nà dương chong ôi vì mò nâu ní vì mò nâu nâng hỏi bơ dương ọt tùm lọp nai nôm chất nâng tí bì chong đi anh đi thứ anh mình đấy nhóm mình đấy hỏi tăng đại đại nhóm liệp liệp ấy liệp nằm làm bay ở đi lụa phần liệp du du tới khổ nạn tiết đấy nhóm á là ngay tham á nát nhiệt nhóm khá tới quật liệp du du tới ọt liệp cứ ọt ọt lụa đòn du du rất là mình đấy nhóm đã là nói chung nhóm mới là Australia quật kia ọt lụa du du tới quật thật quật là hay là vì hệ hạ trong tầng ngọt bà đói hai con hai bộ buôn màu phát đam mày đã bên bàn quạt đạp thua quạt bộ khối quạt miên miên đôi thật quạt miên cùng nứt mũi ồ thua ấy là ô bị chất á vừa phía sau ông đấy hai perfectionism thua ở perfect cái nhau mà hai bữa thật thua ấy nó thua ở hôi bộ mình hôi nó vừa đôi chùm mình xuống không luôn sao miền chẳng cái nhớ miền chẳng hai đòn chẳng với tùm lụa á nhưng với tùm lụa á đó bê tùm lụa à mình xuống không luôn du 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 tới cả rương nâng bà đòi chẳng quạt tha quạt chạp đám quạt thổi quạt tha nâng quạt chạp quạt đạp thó quạt tha thòm bà đá đấy hướng với mình chê ta ban lọ tặng là hô tế mẹ nó nhùm đó nâng ngay vì mình chê ta ban lọ thế hay kêu cô vì mình chê ta thư thử tam dương chân là hô đây mẹ nói nhầm đó. Ê thở ngay thở ngay thở ngay. Nè ngài, ở trong perfect cái bên trong ở trong cái gì đi. Bên. Chăm thưa anh thấy anh nắng về rướng rướng về ai là o về ai mình là o này việc khó khó hoạt ma này với như đây còn này trong chế tất cả này dương chọn ao say ban đô dương chọn là hồ đó ủa nó của thằng này chọn ở kia thứ tạm anh hốt hơi kia nắng quy tật thứ tạm ảnh mẹ nấy nhôm nó rướng nó việc thở tành chăng hơi việc tạm việc thở tành chăng tam dương ấy ở đây hướng với tam bao vía ở nhu mà nè nó còn đặc biệt mà từ nà đấy từ ẩm rích mà đắng ấy còn hơi muốn được đặc biệt nó còn mà xua mà sân nhôm còn xua ta bỏ cả nà tới đặc biệt mà nó cho bị thẹt à thà mà thay nhôm anh tới thế đăng ấy chọn thế mà xưa thà mà mày đăng tu thế ao ấy ta bây còn này dương dương kết thay dương nâng ban pha lò chẳng hạn đấy dương sừng khum chẳng hạn mày đấy tặng anh liền đó bên là bà tôi chỉ ban lò của dương prom từ tuổi bà mình ban lò có thể tập hợp từ tù thanh nó ngay chỉ vật nó về vì chăng
វាអត់អីចេះតែបានតាមចិត្តយើងប្រាថ្នារហូតដល់ញោមប្រុសហ្នឹងគាត់យល់គាត់យល់គាត់ទម្លាក់ប៉ុណ្ណឹងមកឯងញោមដែលដេកអត់លក់គាត់ដេកអត់លក់ប្រហែលជា10ឆ្នាំ10ឆ្នាំជាងហ្នឹងគាត់ថ្មភ្លេចទៅហើយកើតជំងឺហើយដូចថាទៅពេលណាក៏ទៅអស់ហើយវាមិនធូរដល់ចាំគាត់ចាប់ផ្ដើមយល់គាត់ចាប់ផ្ដើមរៀងទម្លាក់បន្តិចសេចក្តីប្រាថ្នាហួសហេតុហ្នឹងណាគាត់លេងគិតថាកូនអញថាម៉េចត្រូវតែបានអញ្ចឹងពីដើមគាត់គិតអញ្ចឹងបុគ្គលិកអញថាម៉េចត្រូវតែបានអញ្ចឹងដល់ពេលវាមិនបានវាតាំងពេលណាវាតាំងខ្លួនឯងដល់គាត់មិនសមយូរទៅកើតរឿងហ្នឹងបណ្ដោយដល់គាត់ទម្លាក់មកវិញគាត់ធូរវិញទៅម្លែងវិញអញ្ចឹងអាហ្នឹងដែលមូលហេតុនៃសេចក្តីទុក្ខដែលពពុតរកឃើញអង្គុយធ្វើសមាធិ6ឆ្នាំតែស្អីគេនាំឲ្យហេតុនាំឲ្យកើតទុក្ខណាមនុស្សយើងទុក្ខច្រើនណាស់មែនទេញាតិញោមណាអាទុក្ខផ្លូវកាយមួយបែបអាទុក្ខផ្លូវចិត្តនោះស្រុកណាក៏កើតដែរមែនទេញោមណាណែស្រុកអូត្រីស្រុកអាលម៉ង់នេះឃើញគេល្អល្អល្អប៉ុន្តែកើតទុក្ខអត់មួម៉ៅតើហែកជីកកផ្លែជីកកាត់មកមិនងាយថ្ងៃលើវិញញោមនៅអាលម៉ង់តាអាក្រុមញាមញាពូវាអត់បានទេមែនទេញោមណាធ្វើអីចឹងអត់បានទេអានឹងច្បាប់ទម្លាប់គេអានឹងតែប៉ុន្តែគេល្អរបស់គេហើយប៉ុន្តែតើឲ្យយើងព្រះអង្គរកឃើញមូលហេតុមួយក្នុងភាសាធម៌លោកហៅតណ្ហាភាសាយើងស្ដាប់ទៅដូចរឿងឯណាយណៃប៉ុន្តែស្អីដែលយើងជាប់ជំពាក់ឧទាហរណ៍ថាបើយើងស្រឡាញ់ទូរស័ព្ទដល់ទូរស័ព្ទបាត់ទៅវាមិនហ្នឹងកើតទុកឯងខ្សែកធំធំនោះដល់ពេលស្រាប់ប្រហើយបាត់ទៅមិនអត់ទេចឹងឲ្យថ្មមិនទៅទេលេដល់ហើយចឹងក៏ចឹងនិយាយថាស្អីក៏ដោយឲ្យតែយើងមានសេចក្តីជាប់ជំពាក់ការជាប់ជំពាក់ខ្លាំងបើជាប់ជំពាក់កាន់តែខ្លាំងដល់ពេលព្រាត់មិនអីទុកកាន់តែខ្លាំងឧទាហរណ៍ថាអាត្មាធ្លាប់ជួបញោមដែលស្វាមីដូចថាល្អអញ្ចឹងណាហើយទៅជួបគ្រូថ្នាក់អូប្រពន្ធកាត់ទុកណាស់កាត់ទុកទៅស្ដៅសោកស្ដាយទៅរោលោកនៅវត្តឲ្យជួយចេះតែជួយអញ្ចឹងទៅអាសេចក្តីទុកហ្នឹងកើតមកពីអីញោមកើតពីអីសេចក្តីស្រស្រឡាញ់នឹងឯងអញ្ចឹងតើព្រះអង្គឲ្យយើងចេះពិចារណាថាណែរបស់ហ្នឹងសន្មតថាជារបស់យើងណាកូនរបស់យើងទូរស័ព្ទរបស់យើងផ្ទះរបស់យើងប្រពន្ធរបស់យើងប្តីរបស់យើងប៉ុន្តែវានៅយើងរហូតអញ្ចឹងហ៎ខ្លួនយើងនេះវានៅយើងអញ្ចឹងរហូតទៀតទេអញ្ចឹងព្រះអង្គឲ្យរៀនដូចថារៀនបើខ្មែរយើងហៅរៀនបែកគ្នាឲ្យហើយធ្លាប់ឮពាក្យហ្នឹងឯងយល់ធ្លាប់ឮហ៎តែបើមិនបែករស់ក៏បែកស្លាប់ប៉ុន្តែនៃហ្នឹងរៀងនិយាយលេងតិចចឹងប៉ុន្តែនិយាយឲ្យជ្រៅក្នុងធម៌ថាតើតកណាយើងមានការជាប់ជំពាក់ហួងហែងខ្លាំងពេលព្រាត់ទុកក៏ខ្លាំងដែរជាសច្ចធម៌អញ្ចឹងណាញាតិញោមណាប៉ុន្តែចឹងបាច់ទេថាតើទៅផ្ទះពីថ្ងៃហ្នឹងកាត់ការលេងប្តីលេងប្រពន្ធលេងកូនថាមែនទេថានៅតែប្តីប្រពន្ធកូនប៉ុន្តែរាប់អានស្រឡាញ់គ្នាដោយអីម្ដងហើយញាតិញោមមេត្តាអើយធ្វើម៉េចណាឲ្យបានរៀនសូត្រខ្ពងខ្ពស់អើយធ្វើម៉េចឲ្យបានសុខណាស់ចឹងណាញាតិញោមណាឲ្យវាលេងទៅជាការស្រឡាញ់ហួងហែងដោយតណ្ហាវាទៅជាការស្រឡាញ់ដោយមេត្តានៅតែចង់ឲ្យគេបានសុខនៅតែជាកូននៅតែជាគ្រួសារនឹងឯងប៉ុន្តែឲ្យពិចារណាមានមេត្តាឲ្យមានបញ្ញាថាហ្នឹងឯងនៅសន្និមត់ថាជាប្តីជាប្រពន្ធជាកូនណាប៉ុន្តែមិននៅចឹងយូរទេណាយល់ទេចឹងខ្ញុំយល់ទេណាហ្នឹងឯងអនុមោទនាហ្នឹងឯងហ្នឹងក្នុងការបែកហើយនឹងការជួបឲ្យហើយអញ្ចឹងតែមិនចូលទៅថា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 ទៅ
ុំយើធោះអាត្មាទៅព្រើក្នុងផ្លូវខុសហាមឯហើយដែរអឺបើចេះបើនៅក្នុងនៃអឺជាកតបកិច្ចភរិយាស្វាមីអានឹងលោកត្រូវឲ្យមានភាពស្មោះត្រង់គ្នាទៅវិញទៅមកមិនឲ្យក្បត់ចិត្តអីអីចឹងណាដឹងហើយណាស់ហើយណាប៉ះហ្នឹងបើឧទាហរណ៍ថាបើបែកបើបែកដូចអ្នកកលៈបៃតាអ្នកកលៈមេដាហ្នឹងមេកលៈបៃតាអាយុ120ហើយរន្ទ្រាហើយដល់ពេលឈឺទៅដូចរៀងស្លេកស្លាំងដូចរៀងព្រួយបារម្ភអញ្ចឹងណាហើយប្រពន្ធមើលឃើញប្តីដូចរៀងព្រួយនឹកឃើញថាអូបើប្តីអញស្លាប់ទៅទាំងព្រួយអញ្ចឹងធ្លាក់អបាយភូមិហើយស្គាល់អបាយភូមិហើយណាញាតិញោមទៅនៅរក់ប្រែទៅដោយសារអារម្មណ៍វិលវល់ជាប់ចំពាក់នឹងកូនប្រពន្ធអញ្ចឹងណាបើពីអ្នកហ្នឹងស្រឡាញ់គ្នាណាទៅដល់នៅលើខែប្តីនឹងទៅដល់ប្រាប់ហ្មងខ្សឹបប្រាប់ប្តីថាបងអ่ะបងឯងកុំគិតថាខ្ញុំគ្មានលទ្ធភាពចិញ្ចឹមកូនណាកុំគិតថាបងឯងទៅហើយខ្ញុំពិបាកវេទនាតោកយ៉ាអត់ទេខ្ញុំឆ្លាតខ្ញុំមានការងារហើយបងឯងទៅកុំភ័យមេតបានឲ្យគេស្លាប់មែនបាទស្លាប់ឡើងមែនទេដល់ពេលអេកុំអាចសិនទន់ចាប់រឿងឯងបានទៀតណាប្តីនោះស្ដាប់ប្រពន្ធអញ្ចឹងទៅដូចរៀងធូរអញ្ចឹងណាញោមណាណែបងឯងកុំគិតថាអីតិចខ្ញុំបងឯងស្លាប់ទៅតិចខ្ញុំទៅរោប្តីថ្មីអត់ទេខ្ញុំអត់ទេខ្ញុំមានចិត្តស្មោះស្ម័គ្រហើយខ្ញុំរក្សាសិលរក្សាធម៌ហ្នឹងណាបងឯងកុំគិតអញ្ចឹងបងឯងកុំបារម្ភតិចថាខ្ញុំលែងចូលវត្តចូលវាខ្ញុំរៀនរក្សាសិលអត់ទេខ្ញុំជាស្ត្រីគេហៅសោតាបត្តនបុគ្គលសម្រាប់ធម៌ចរខ្ពស់ហើយខ្ញុំអត់ចោលទេដល់ពេលប្រពន្ធលើកទឹកចិត្តចឹងប្តីមិនហើយធូធូជាបាត់ហើយលោកប៉ាឥឡូវថ្មចប់រឿងហ្នឹងថាចឹងបាត់ពេលគាត់បានរៀងធូហើយគាត់ក៏ទៅវត្តទៅថ្វាយអង្គមព្រះអង្គថាព្រះអង្គអើយកណាឥឡូវអាយុ120ហើយទរុនទរីមិនសូវបានមកវត្តទេព្រះអង្គអើយឈឺច្រើនណាស់បានព្រះអង្គសំដែងទៅសំដែងខ្លីថាបើឲ្យបើមនាលព្រាមបើវាឈឺអាសັບអសល់ផ្លូវកាយក៏វាឈឺទៅចោះប៉ុន្តែកុំឲ្យឈឺផ្លូវចិត្តសុបាយចិត្តហ្មងអូសុបាយចិត្តថ្វាយគុំលាព្រះអង្គទៅវិញទៅជួបព្រះសារីបុត្រទៅថ្មធ្លាប់សំដែងម្ដងហើយរឿងហ្នឹងប្រគន់ថាជំងឺផ្លូវកាយនេះវាអាចមានឥទ្ធិពលពីអីញោមពីអីផ្លូវចិត្តតែយើងតុកសិចពិបាកចិត្តច្រើនយើងមិនអីឈឺច្រើនណាឈឺទាំងចិត្តឈឺទាំងអីឈឺទាំងកាយដល់អ្នកខ្លះទៀតឈឺកាយអើយស្តឹកអើយអញមិនទៅមិនយូរទេអានឹងឈឺកាយនាំឲ្យឈឺអីនាំឲ្យឈឺចិត្តចឹងវាទៅវិញទៅមកប៉ុន្តែដល់ពេលសុបាយចិត្តដូចក្នុងករណីលោកតាមិញណាដល់គាត់សុបាយចិត្តធ្វើឲ្យកាយគាត់មិនដែរជាដែរអានឹងវាទៅវិញទៅមកអញ្ចឹងប៉ិនកុំភ្លេចប្រើឆ្នាំហ្មងណាមានញោមម្នាក់នោះអាត្មានឹងឃើញជិះសោចកើតជំងឺដូចជាជំងឺថ្លើមហើយគាត់ថាគាត់សូត្រធននមស្ការរាល់ថ្ងៃកូនឲ្យឆ្នាំថ្លើមអញចៃលៀបអញថ្វាយគូព្រះហងអាត្មាដល់ដូចស្រួលទេញោមទៅព្យាបាលកុំពឹងលើសោធនហ្នឹងខ្លាំងពេកដឹងហ៎កពុបហ៎ញោមហ៎អូយសុំទោសកពុបអីទេមិញហ្នឹងអត់អីអត់មានខ្សែភ្លើងអីអត់អីបារមីខ្ពស់ដែរញោមអេអ្នកអូទ្រីសនេះចាំបកែចាំ
ហ្នឹងហើយឥឡូវមិនហ្នឹងឯងមានអីទៀតញាតិញោមមានអីទៀតទេតើញោមញោមចង់សួរថាម៉េចទេអូញោមអាយញាតិញោមនៅក្នុង Facebook ស្ដាប់ញោមស្ដាប់លោកគ្រូសាអឺថាហេតុអីបានឲ្យលោកឆាន់តែពេលថ្ងៃត្រង់ហ្នឹងហ្នឹងហើយវាល្ងាចមិនឲ្យឆាន់ធឹមធឹមថ្ងៃត្រង់តាអឺបើថ្មទៅបែកឡាំងគេសួរគេទៅថាស្រុកហ្នឹងគេហូបព្រឹកច្រើនថ្ងៃរៀងគូសំល្ងាចតិចវិញអាថ្មទៅត្រូវលោកអញ្ចឹងអើងាយអឺតាមក្បួនពេតតកណៃយើងឆាន់តែយើងហូបច្រើនវានាំឲ្យកើតអីច្រើនណាស់ញោមជំងឺច្រើនថ្មស្ដាប់ប៉ុស្តិ៍ទូរទស្សន៍ Channel New Asia របស់សិង្ហបុរីគេជជែកសួរច្រើនណាស់ធ្វើម៉េចឲ្យមានសុខភាពល្អមានអាយុវែងចុងក្រោយហោសអាឡម៉ង់គេថាម៉េចអ្នកសួរសំណួរមិនភ្ញៀវឯងនឹងឯងបើភាសាអង់គ្លេសហៅ host នឹងអ្នកម្ចាស់កម្មវិធីសួរមើលលោកគ្រូពេទ្យខ្លីមួយម៉ាត់ទេធ្វើម៉េចឲ្យមានអាយុវែងសុខភាពល្អគ្រូពេទ្យឆ្លើយថាកុំស៊ីច្រើនពេកតាមមួយម៉ាត់ហ្នឹងឯងមានជំងឺច្រើនអញ្ចឹងឲ្យបានលោកអញ្ចឹងបានលោកគេមកឲ្យឆាន់ច្រើនអឺប៉ែម្យ៉ាងទៅអឺពីដើមលោកឆាន់ល្ងាចលោកដើរបិណ្ឌបាតពេលយប់ហើយទៅញោមស្រីម្នាក់ឃើញលោកបិណ្ឌបាតពេលយប់ស្មាខ្មោចលងស្រែកអូខ្មោចលងតាទេមិនមែនខ្មោចលងណាអាត្មាបិណ្ឌបាតអូជុំម៉ែលោកឯងស្លាប់ពីកម្មមហោបាយនឹងធាត់ដល់ទៅវាអញ្ចឹងដល់ពេលវារវល់វល់វាក់ធ្វើឲ្យគេពិបាកពេកក៏ព្រះអង្គកំណត់ទៅឆាន់តែពេលថ្ងៃត្រង់នឹងបានហើយតែពេលព្រឹកហើយនឹងពេលថ្ងៃត្រង់នឹងបានហើយប៉ណ្ណឹងឯងអត់មានហេតុអីអេច្បាប់មានច្បាប់កំណត់អញ្ចឹងថាលោកឆាន់បានដល់ត្រឹមពីព្រឹកដល់ថ្ងៃត្រង់ឯងកាន់ពីល្ងាចទៅត្រូវទោះហ្នឹងហើយអឺតាមក្បួនបើក្នុងនៃពុទ្ធសាសនាថាប៉ណ្ណឹងយើងអាចរស់បានហើយក្នុងន័យពេតថាឆាន់អាច្រើននឹងនាំឲ្យឈឺច្រើនវិញអានឹងត្រូវទាំងសងខាងចប់តែប៉ុណ្ណេះឯងអីវ៉ាំងហ្នឹងហើយថ្ងៃមិនពី10ទេក្នុងពុទ្ធសាសនាមិនកំណត់ពី10ទេក្នុងពុទ្ធសាសនានិយាយពីត្រង់ស្មានាឆាន់បានត្រឹមហ្នឹងវាអត់មានម៉ោងនាឡិកាហ្នឹងហើយខ្ញុំមានអីទៀតទេបើមានអីទៀតបើអត់ទេប៉ុណ្ណឹងបានហើយណាញោមណោះអើញោមសួរថាម៉េចញោមសួរញោមចាណែញោមដឹងម៉េចណែឃើញកាលណាយើងធ្វើបុណ្យពូនព្រំសាច់ដោយមានជំនឿថាជាការរំដោះនៅកម្មពីវរៈហើយបើតាមជំនឿព្រះពុទ្ធសាសនាថាធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបអញ្ចឹងបើយើងធ្វើបុណ្យព្រំសាច់ដោះកម្មពីបានអញ្ចឹងតើវាត្រូវក្នុងពុទ្ធសាសនាឬមួយយ៉ាងមិនទេណាយសោះអឺបើសំណួរហ្នឹងល្អអាបើអញ្ចឹងឧទាហរណ៍ថាធ្លាប់លួចគេសម្លាប់គេអីចឹងយើងទៅពូនៅរួយទៅអីរួយទៅអាហ្នឹងវាចេះទេបើឧទាហរណ៍យើងធ្វើពិធីហើយបើយើងគិតឲ្យត្រូវអាហ្នឹងត្រូវឧទាហរណ៍ថាក្នុងនៃការពូនក្នុងសាច់គឺជាការពូនដើម្បីគោរពបូជាដល់ព្រះចូលាមនេះចេតិយនៅក្នុងឋានតាវតាំងកន្លែងតម្កល់ព្រះចង្គោមកែវរបស់ពុទ្ធយើងទៅម្ដងហើយយើងកសាងខ្សាច់ហ្នឹងជានិមិត្តរូបអូយអបថ្វាយង្គមដោយសក្តិជ្រះថ្លាមិនបានទៅដល់ឋានតាវតាំងទេអាហ្នឹងយើងបាត់បន់ណាពេលហ្នឹងណាបើសួរថាបន់ហ្នឹងវាទៅលៀងបាបចាស់យើងឯងយើងគិតមើលវាសមហេតុផលទេវាបើឧទាហរណ៍ថាសំឡោវាប្រៃអញ្ចឹងធ្វើម៉េចដើម្បីឲ្យវាសាបចាក់ទឹកប៉ិនសួរថាអាប្រៃហ្នឹងវារត់ទៅណាទេវានៅតែក្នុងសំឡោហ្នឹងយ៉ាងណាបាបដែលយើងធ្វើហើយវានៅតែបាបបដែលទេតែប៉ុន្តែបន់ថ្មីហ្នឹងវា
บ้นทำไมเตียดอันนั้นหืมเซ็งแค่นี้ตอนนี้จ้ะตอนนี้นั่งไงไปยังทัวร์ปิดทีไปยังยืนเถอะยังบานบ่นไปยังยืนปิดทีให้จะไปยืนเข้าอ่านนั่งยืนเข้าไปได้อัดอัดตรายนะยืนเลยจังตัวนั่งไงจังจังลูกหาทศมาติดแทะยืนเลยตรายนั่งไงบ่มจังไอ้ยังก็ตะปีเถื่อนใจเตอร์เถื่อนจ่อเตอร์ดำไปไอ้พอดกำพอดเปี้ยอยู่อยู่ด้วยกี่เบาเกี่ยงบานเลยนั่งไงจังจังยังก็ท่าเออบาปอันนั้นเฮาใช่ทำไมเจ๊พี่เฮาใช่แม่นายโยมนะแต่เด็กได้ก็หายสลายไหมก็เฮาเฮาใช่ปั้นน่ะจังยังผังผังเถื่อนไอ้โยมผังเถื่อนไอ้ทั้งเถื่อนบนทำไมเตอร์ดูยังจะใจเนี่ยมันใจจะจะตักสาบเชิญตั้งครองชีวิตนั่งเอาเบียดเบียดบาปไอ้พอดบาปไอ้พอดบนอันจุบนบานเชิญได้ตอนนี้จังตอนนี้นางไออ่านโมตันีนางไอจังอะไรมาสมนุติจังมาสมนุตินั่นนี่นี่และขยงคณะจังสู่ท่าสมัยจึงเชื่อเลื่อนโดยพออังเมียนสมาร์ทโฟนจังให้เมียนเฟซบุ๊กไอจังให้จังเอ็ดขยงคณะฟรอยจังเต้าให้นั่งเจียมันเป็นเจสมดุลสำคัญในคนจะสิได้ดามก็แต่ไว้ได้ขณะจังสู้ท่าเต้าเมียนปะปวลตลอดพุทธศาสนาออดปลัวการลูกโสดทั่วปะดาถอดในบาสอบาสกาปะดาอันนั้นก็จะไอกระซามวยได้ก็เป็นแต่เอาไว้ได้ได้บอกแชทในออนไลน์ที่ฮะปะปอลตัวเว็บไซต์คลาสได้ได้อาพีเองจังเต้าเต้าอย่างไม่ได้นั่งบอกออบกคนในการในมือด้อยจังในการในมือด้อยก็ว่าทำไมเนี่ยกันบอร์อุติฮอทับบิ๊กกิโยเตอร์ตัวเซตายนี่ปุ้นวิบานสุพือกิมือปั้นนะเบอร์เนี่ยนามมวยขังโยตัวจักเก้จบกุ๊กอะแม่นได้โยไหมจืดจังระบอสก่อนจังได้ระบอสนั่งวิอัดต้อนนะขออัดต้อนรอไอ้ประมาณนี่ปั้นนะมันดูเฮ้ยแม่นเนี่ยชั้นในระบอสนั่งไอ้เพอร์ปั้นสุดท่าเปรียเมียนฮามระบอสนั่งเท้าเพอร์มันเพอร์สมัยนุ่งเมียนให้หนึ่งอดเมียนเนี่ยปั้นบ้องก็เมียนกับน็อตตุกได้บ่ท่าระบอนั่งเวียมันกู้ดอสะมันหนาเต้อันนั่งบ้องก็ห้ามทำมันเอาไอ้เผลอแต่ลูกหายทับปีพามาหาประเทศปั้นพิศานั่งแบบบาสดับหาประเทศเมียนประเทศอเมริกาละมองนี่เต้เมียนในท่าเอาไว้ได้บ้องกับน็อตให้โอบามาโดยจะท่าระบอใช่จะเมื่อยันโยมสักเกิดเมื่อละในสระขมายยืงลูกลูกขึ้นมาเอาที่ท่าชันหลังงี้จังจ้าเนี่ยยันโยมนะนางไงให้จังยืงจองโยสัยได้ถ่ายระบาดนั่งมือตือมันไอเตชันบานไอจังอันนั้นเบอร์เวียมันเวียมือตือเวียปะปอลดอลวินในก็ไหลได้บังหานั่งลูกมาชันปฏิทินตลอดมาวิ่งบอร์ลูกเตมือล่ะเว็บไซต์ไอ้มันล้ออ่ะนั่งตัวบอร์ลูกเขาไหวนะปนอุทบายึงโยมาปลาจีบยาวสมัยสับสายทำไมท่านใจถึงครูนายมันติดจ้ะติดจะจับไปเงียบโยมนะดูสาวไปเงียบโยมไหมอ๋อจังโอ้ทลองเฟื่อยกี้โอเคเลยจังมันติดจับไปมนุษย์ในเลือ Facebook เชิญนะแม่เนี่ยให้ทัวร์พี่เชิญในหนังวิดชูให้คอมเมนต์อัดเสียงสตาร์ทเต็มวิดชูยังดำไปเอามนุษย์สตาร์ทเอาคอมเมนต์สตาร์ททัวร์เธอเยอะทัวร์เธอด่านังนะเธอด่านัง Facebook ให้เบอร์ดักเวงมาเมาเกสตาร์ทอดปาร์ตี้จังแม่เนี่ยชั้นไหนเธอใครจังไงจังยืงเผอระบอนึงโยบิดนึงมอเตอร์ไซค์วิ่งอยู่จังไงนะโยมนะโยเลยจังนั่งไงปั้นสู้ทำเมียนไอ้ฮามแต่บอกเมียนฮามไอ้ฐานนั่งอัดเมียนบานฮามไปผูกการนั่งอัดตอนเมียนจังไงนะนั่งไง
អនុមោទនាណ៎ហ្នឹងហើយចឹងប៉ណ្ណឹងចាស់ណាស់ញាតិញោមណោះបើបានឥឡូវមកសំនួរទៀតចាំសំនួរទៀតចាំមកសំនួរទៀតចឹងមកបែរទៅណោះបែរទៅណោះអូអូចាំចូលខំកូនចៅឲ្យធ្វើបន់ណាពេលមានកូនចៅណាគេថាម៉ាក់អើយកូនទៅធ្វើម្ដងអីចឹងមកហើយ4 10នោះច្រើនណាស់លោកគាត់ហើយគាត់ថាបន់ណាមិនមានថាយើងធ្វើបានច្រើនច្រើនទៅចូលដល់ពេលចឹងទៅអូដូចថាគាត់ធ្វើបន់ច្រើនទៅចេះតរៃពីកូនទៅកូននេះចង់អស់ចង់រៀងអស់សធាដល់ហ៎អូពេតអត់ហ៊ានទៅទេប៉ុន្តែទៅបន់ដាក់ទាំងម៉ឺនអីចឹងទៅហ្នឹងហើយដល់ហើយចេះអដល់ពេលចាស់ទៅអាចរបៀបគិតនឹងខុសពីយើងនៅក្មេងណាគាត់អាចថាអឺអញដូចមិនសល់អាយុប៉ុន្មានទៀតទេមែនទេញោមណាអញ្ចឹងអញប្រឹងអីហ៎ខំធ្វើបុណ្យឲ្យហើយអញ្ចឹងទៅប៉ុន្តែញោមខ្លះគាត់ក៏អាចនឹងដូចក្នុងករណីមិញគាត់គិតទៅពីសូធោឲ្យអត់លេបថ្នាំឯងអាហ្នឹងខុសហើយអញ្ចឹងក៏ឲ្យញាតញោមបានដោយថាថែរសាកាយផងដើម្បីឲ្យកាយនឹងមានអាយុវែងទៅនឹងបានធ្វើបន់បានច្រើនហ្នឹងហើយបើពេលដែលបើឧទាហរណ៍ថាធម្មតាទេចាស់តែពេលកូនចៅជូនលុយទៅភិកច្រើនគាត់មិនអីទេញោមគាត់ទុកលុយសំនឹងធ្វើបន់ធ្វើទានទៅពេលខ្លះកូននឹងម៉ែគាត់តែពេលធ្វើបន់ចាញ់បោកទៅលោកអេមែនយូមដងហើយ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 អត់គាត់ទៅធ្វើបន់ជានឹងត្រូវមួយឯងមិនត្រូវទាំងអស់ដោយសារគាត់បានជួបជុំគ្នាទៅគាត់សប្បាយគាត់ភ្លេចអាឈឺនឹងទៅតែពេលមកដល់ផ្ទះគាត់ឈឺវិញហើយដងហើយដល់ហើយចាំទៅធ្វើបន់បើមានលុយធ្វើបន់ធំឲ្យគាត់ទៅហើយដល់គាត់ទៅពេទ្យផងចឹងហ្នឹងណាដល់ហើយឲ្យយើងបើគាត់មានចិត្តចង់ធ្វើបន់ធ្វើទានដូចថាពេលគាត់ឈឺធ្ងន់អីចឹងទៅយើងអាចនឹងសម្រួលឲ្យគាត់អាចធ្វើទៅប៉ុន្តែយើងនៅតែមើលគាត់ចឹងហ្នឹងណាប៉ុន្តែកុំមួម៉ៅកុំស្ដីបន្ទោសស្ដីថាអីឲ្យគាត់ទៅណាតវ៉ាទៀតដល់ហើយអនុមោទនាអញ្ចឹងសរុបចុងក្រោយតិចណាញាតិញោមសរុបចុងក្រោយតិចចេះអឺញាតិញោមនៅនេះឈើជីអីនៅញាតិញោមហើយអាគៀនហ្នឹងបោះឈើដែរអូអញ្ចឹងបានគេមានឈើឆ្កាងនៅពីខាងក្រោយហ្នឹងហ៎ពីហ្នឹងហើយអញ្ចឹងយើងមកកន្លែងគេដើម្បីធ្វើបុណ្យអញ្ចឹងឲ្យញាតិញោមទាំងអស់មានពធនៅខ្លួនឲ្យបានច្រើនកុំឲ្យមានធរតែពេលមកស្ដាប់ធរណាញាតិញោមណាឲ្យមានធរពេលចេញពីនឹងទៅផ្ទះទៅសបែងទឹកចិត្តល្អញញឹមរស់រាយរាក់ទាក់អត់អោនយោគយល់អឺរៀនទទួលស្គាល់ការពិតកុំគិតថាស្អីត្រូវតែបានដូចអញថាស្អីវាកើតវាមានហេតុរបស់វាអញ្ចឹងអើបើវាអញ្ចឹងហើយទទួលទៅហើយកែទៅប្រឹងទៅអញ្ចឹងណាហើយមានឲ្យជៀសវាងពីរឿងពីរមួយកុំឲ្យជាប់ជំពាក់ហួងហែងខ្លាំងពេកទីពីរកុំឲ្យទាស់ចិត្តខ្លាំងពេកអាផ្លូវហ្នឹងសិតតែផ្លូវអមផ្លូវធ្លាក់កលុកពីព្រោះតែជាប់ចិត្តវានាំឲ្យទាស់ចិត្តពេលណាព្រាត់ទៅហើយឧទាហរណ៍ថាទោះឃើញស្អីអ្នកនឹងចេញមកមួម៉ៅស្អីទោះអានឹងក៏នាំឲ្យកើតទុកពីណាកើតទុកខ្លួនឯងនៅក្នុងធัวលោកឲ្យជិះវៀងផ្លូវ2ពាក2
មួយអភិជាអោបកសោបនឹងទូមនោះមូម៉ៅអត់ចង់ជួបអានឹងមានន័យថាយើងបដិសេធការពិតទេរឿងជីវិតពេលខ្លះវាបានដោយចិត្តពេលខ្លះអត់បានដោយចិត្តអញ្ចឹងផ្លូវកដាលមួយអញ្ចឹងបានណាអញ្ចឹងដើម្បីដើរផ្លូវកដាលឲ្យមាន2យកទៅប្រើក្នុងជីវិតជាអង្គរៈការពារយើងគឺសតិស្មារតីដឹងខ្លួនរហូតដឹងថាអ៊ូអញមិនចេះឥឡូវនឹងចិត្តអញនឹងឆែកដូចបលិសអញ្ចឹងណាអ៊ូអញខឹងគេអត់អញច្នែនគេអត់អញមួម៉ៅអត់អញតុកសិចអត់បើវាមួម៉ៅបើតុកសិចបើវាច្នែនក៏វាច្នែនអញ្ចឹងទៅដឹងខ្លួនកុំឲ្យថាមានអាខ្មោចក្នុងខ្លួនហើយអួតទៀតអញខំបានតែខំខំបានអញខ្លាំងប៉ុណ្ណឹងឯងខំអីអញវាមិនដឹងម៉េចទេអញ្ចឹងអញ្ចឹងឲ្យមានស្មារតីហើយនឹងមានបញ្ញាមានសតិនិងសម្បជាញ្ញៈឬក៏សតិនិងបញ្ញាពីរនាក់អង្គរៈពីរនាក់នឹងការពារខ្លួនយើងអត់ឲ្យយើងដើរផ្លូវខុសខ្លាំងបើបើកលឿនខ្លាំងក៏ត្រូវជន់អីញោមជន់ហ្វ្រាំងដែរគេឲ្យ120អ៊ូ130ជន់តិចមកយ៉ាងណាឧទ័យទៅចិត្តយើងខឹងស្មារតីអ៊ូខឹងគេបាត់អាហ្នឹងដូចស្មារតីហ្នឹងដូចយើងដូចហ្វ្រាំងជន់អញ្ចឹងហើយបានបញ្ញាមើលអ៊ូគួរខឹងវាអត់វានឹងមនុស្សល្មិចអញ្ចឹងបញ្ញាហ្នឹងដូចម៉ាស៊ីនស្កេនអញ្ចឹងទៅអានាលីសហ្នឹងហើយវិភាគមើលអ៊ូមិនគួរខឹងទេមនុស្សហ្នឹងតែអញ្ចឹងមនុស្សហ្នឹងអញ្ចឹងអត់ខឹងទៀតទេអញ្ចឹងឲ្យជៀសវាងពី2ជៀសវាងពីអីគេមែនយល់ពី2មែនអភិជានឹងទូមមនោស្រឡាញ់ជាប់ចម្ពាក់ខ្លាំងហើយនឹងទូមមនោខ្លាំងហើយមានអង្គរៈ2យកទៅប្រើក្នុងខ្លួនយើងប្រចាំថ្ងៃអីគេយល់សតិនឹងបញ្ញាឬក៏តិសតិនឹងសម្បជាញ្ញៈអនុមោទនី